សារាចរស្ដីពីការរៀបចំទីវិវពធធជាតិ3មីនាលើកទី26ឆ្នាំ2024អនុវត្តតាមស្មារតីអនុក្រឹតលេខ06អិរក្របបកចុះថ្ងៃទី24ខែមករាឆ្នាំ2006ស្ដីពីការបង្កើតទីវិវពធធជាតិនិងស្របតាមទិសស្លោកកម្ពុជាប្រជាជំនច្ចនៃវប្បធររាជរដ្ឋាភិបាលបានកំណត់យកថ្ងៃទី3ខែមីនាជារៀងរាល់ឆ្នាំ សម្រាប់រៀបចំប្ររមពិធីវាបពធជាតិនៃប្រជាជាតិនចកកម្ពុជាទីវាបពធជាតិគឺជាទីវាដែលមានសារៈសំខាន់មួយរបស់ប្រជាជាតិកម្ពុជាដើម្បីរំលឹកដល់កຸນណូបការៈបុព្វបុរសខ្មែរគ្រប់ជំនាន់ដែលបានលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តបញ្ញាសមារដីនិងអាយុជីវិតក្នុងការបង្កើតថៃរក្សានិងការពៀសម្បត្តិវាបពធដ៏សម្បូរបែបនិងមានដំឡៃមិនអាចកាត់ថ្លៃបានបន្សល់ទុកមកដល់កូនចៅជំនាន់ក្រោយ ទន្ទឹមគ្នានេះដែរទិវាវប្បធម៌ជាតិក៏ជាឱកាសដ៏មានតម្លៃដើម្បីចូលរួមបំផុសនៅមនសិការស្រឡាញ់សិល្បៈវប្បធម៌ទំនៀមទម្លាប់ប្រពៃណីនិងការដំណើរដូនតាជាច្រើនទៀតដែលជាដួងព្រលឹងនិងអត្តសញ្ញាណជាតិសម្រាប់ប្រជាជនខ្មែរគ្រប់រូបក្នុងគោលបំណងធានាឲ្យបានលើការអភិរក្សនិងការអភិវឌ្ឍវប្បធម៌ប្រកបដោយចេរភាពនិងបរិយាប័ន្ន ស្របតាមគោលនយោបាយជាតិស្ដីពីវិស័យវត្តភារនិងកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលជាពិសេសយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្នុងស្មារតីយកចិត្តទុកដាក់ខ្ពស់ដល់ការលើកដំលែងចំពោះវត្តភារអរិយធម៌ជាតិដ៏ឧត្តុង្គឧត្តមនេះរាជរដ្ឋាភិបាលសម្រេចរៀបចំទីវិវវត្តភារជាតិ3មីនាលើកទី26ឆ្នាំ2024ដោយបញ្តរិះសាប្រធានបទ យុវជនដើម្បីវត្តពធជាតិក្នុងគោលបំណងជំរុញទឹកចិត្តប្រជាជនខ្មែរទាំងក្នុងនិងក្រៅប្រទេសជាពិសេសយុវជនបន្តវេនឲ្យចូលរួមកាន់តែសកម្មថែមទៀតក្នុងសកម្មភាពវត្តពធជាតិដូចជាលិខគម្ពុជាមារដីមោទនភាពជាតិមនេស្សការស្នេហាជាតិភាពជាម្ចាស់នៃកេរ្តិ៍ដំណែលវត្តពធនិងភាពជាពលរដ្ឋក្នុងសង្គមដែលមានអរិយធម៌ខ្ពស់ប្រកបដោយសលទ្ធផលសមត្ថធននិងប្រជាបានដោយបំផុសឲ្យប្រជាជនខ្មែរគ្រប់រូប ចូលរួមជាកម្លាំងចលករក្នុងកិច្ចអភិរិយលើកស្ទួយនិងអភិវឌ្ឍវប្បធម៌ជាតិរួមទាំងវប្បធម៌ចម្រុះរបស់សហគមន៍ជនជាតិដើមភាគតិចនៅកម្ពុជាឲ្យបានស្ថិតស្ថេរគង់វង្សរីចចម្រើនដោយមិនប្រកាន់នូវនិន្នាការនយោបាយជំនឿសាសនាពណ៌សម្បុរនិងជាតិពន្ធុបង្កើនការយល់ដឹងអំពីដំណ័យដ៏មហាសាលនៃសម្បត្តិវប្បធម៌ជាតិដ៏សម្បូរបែប ដែលជ <Adams> ាប្រពុំមិនចេះរីងស្ងួតសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមប្រកបដោយចេរភាពតាមរយៈការបង្កើតសេវានិងផលិតផលបវត្ថុធាតុថ្មីថ្មីក្នុងគោលដៅពាណិជ្ជកម្មនិងទេសចរដែលរួមចំណែកដល់ការបង្កើតការងារឲ្យកាន់តែច្រើនដែលជួយបង្កើនប្រាក់ចំណូលនិងរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនយើងលើកទឹកចិត្តដល់ស្មារតីសហគ្រិនភាពក្នុងការបង្កើតការងារផ្នែកសិល្បៈវប្បធម៌នៅក្នុងចំណោមយុវជនកម្ពុជា ដើម្បីគាំទ្រដល់ការអភិវឌ្ឍឧស្សាហកម្មវប្បធម៌នឹងឆ្នៃប្រឌិតដែលជាសក្តានុពលមួយនៃកំឡើនសេដ្ឋកិច្ចគុណលឺនឹងថ្មីថ្មីជាពិសេសតាមរយៈការផ្តល់ឱកាសដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យដើម្បីទទួលបាននូវការបណ្ដុះបណ្ដាលជំនាញវិជាជីវៈដូនតាក្នុងគោលបំណងធានាឲ្យបាននូវការផ្ទេចំណេះដឹងនិងជំនាញប្រពៃណីដល់យុវជនចំនួនក្រោយលើកម្ពុជាឆ្នៃប្រឌិតនិងនវានុវត្តន៍ នៅក្នុងការងារអភិវឌ្ឍសិល្បៈវប្បធម៌ដោយប្រើប្រាស់បច្ចេកវិទ្យាឌីជីថលព្រមជាមួយនឹងគំនិតបដួយផ្ដាំថ្មីថ្មីដើម្បីបង្កើតភាពទាក់ទាញនិងផ្ដល់ភាពងាយស្រួលដល់ការចូលរួមក្នុងសកម្មភាពវប្បធម៌សម្រាប់សាធារណជនទូទៅជាពិសេសកុមារយុវជនស្ត្រីមនុស្សចាស់និងជនមានពិការភាពក្រោមទិសស្លោកសិល្បៈវប្បធម៌សម្រាប់យើងទាំងអស់គ្នាលើកស្ទួយកិច្ចសហប្រតបត្តិការវប្បធម៌ ក្នុងស្មារតីកសាងស្ពានភ្ជាប់ទំនាក់ទំនងពីសង្គមមួយទៅសង្គមមួយពីប្រជាជាតិមួយទៅប្រជាជាតិមួយនិងពីប្រទេសមួយទៅប្រទេសមួយក្នុងគោលបំងលើកម្ពុជាយល់ដឹងនិងការគោរពគ្នាទៅវិញទៅមកដែលនាំមកនៅសាមគ្គីភាពមិត្តភាពសុខដុមរមនានិងសន្តិភាពដើម្បីរៀបចំទិវាវបធរជាតិ3មីនាលើកទី26ឆ្នាំ2024នេះឲ្យកាន់តែទូលំទូលាយនិងផ្សព្វផ្សាយឲ្យប្រជាជនកម្ពុជាគ្រប់ស្រទាប់បានយល់ដឹងកាន់តែច្បាស់អំពីអត្តន័យនៃទិវានេះ ក៏ដូចជាដើម្បីអាចឲ្យព្រឹត្តិការណ៍នេះប្រព្រឹត្តទៅដោយរលូនរាជរដ្ឋាភិបាលសូមធ្វើការណែនាំដូចតទៅ1ពេលវេលាសម្រាប់ប្រពរពតិវិវាបវធរជាតិលើកទី26គឺត្រូវបានកំណត់យកចន្លោះចាប់ពីថ្ងៃទី3ខែមីនារហូតដល់ពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរក្នុងន័យនេះក្រសួងស្ថាប័នអង្គភាពនិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវរៀបចំកម្មវិធីនិងសកម្មភាពគ្រប់គ្រងនីតិដើម្បីប្រពរពតិវិវាបវធរជាតិលើកទី26 ទាំងនៅទីតាំងផ្ទាល់និងឬនៅលើបណ្ដាញសង្គមទៅតាមពេលវេលាសមរម្យណាមួយនៅក្នុងរយៈពេលដែលបានកំណត់នេះ2ក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រូវរៀបចំឯកសារពាក្យពនដើម្បីឃោសនាផ្សព្វផ្សាយអំពីទីបៀវប្បធម៌ជាតិហើយក៏ត្រូវណែនាំដល់អាញ្ញាធោជិតអបសារាអាញ្ញាធោជិតព្រះវិហារអាញ្ញាធោជិតសម្បូរព្រៃកុកគ្រប់មន្ត្រីវប្បធម៌និងវិចិត្រសិល្បៈរាជធានីខេត្តឲ្យរៀបចំផ្សព្វផ្សាយសមិទ្ធផលការងារសំខាន់ៗពាក្យពននៃការអភិរក្ស ការលើកស្ទួយនិងអភិវឌ្ឍប្រកបដោយចេរភាពនៅក្នុងតំបន់បេតិកភណ្ឌពិភពលោកនៅរូម៉ានីយាឋានវប្បធម៌នានារួមទាំងកម្មវិធីផ្សេងៗទៀតដើម្បីអបអរទិវាវប្បធម៌ជាតិនៅមូលដ្ឋានរបស់ខ្លួនទន្ទឹមគ្នានេះกระทรวงវប្បធម៌និងវិចិត្រសិល្បៈត្រូវសហការជាមួយបណ្ដាក្រសួងស្ថាប័នអង្គភាពរដ្ឋបាលថ្នាក់ក្រោមជាតិអង្គការសមាគមសហគមន៍និងវិស័យឯកជនដែលកំពុងប្រតិបត្តិការនៅក្នុងវិស័យវប្បធម៌ 3រួមគ្នាធ្វើការផ្សព្វផ្សាយវប្បធម៌ជាតិឲ្យកាន់តែទូលំទូលាយនៅក្នុងរយៈពេលនេះផងដែរ3ក្រសួងព័ត៌មានត្រូវណែនាំដល់បណ្ដាញសារព័ត៌មានគ្រប់ប្រភេទរបស់រដ្ឋនិងឯកជនទាំងអស់ចូលរួមផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅក្នុងខ្លឹមសារសកម្មភាពពពកពន់នៃការអបអរទិវាវប្បធម៌4ក្រសួងអប់រំយុវជននិងកីឡានិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រូវសហការផ្សព្វផ្សាយវប្បធម៌ជាតិនៅខ្លឹមសារទិវាវប្បធម៌ជាតិដល់សិស្សនិស្សិត ប្រមទាំងបំភុឲ្យមានសមត្ថភាពបញ្ហានិងប្រតបត្តិប្រពៃណីទនាមទន្លបនិងវត្តភធជាតិនៅតាមគ្រឹះស្ថានសិក្សាអប់រំរដ្ឋនិងឯកជន5ក្រសួងទេសចរត្រូវផ្សព្វផ្សាយវត្តភធជាតិនិងក្រុមសាទីវីវត្តភធជាតិដល់ភ្នៅទេសចរជាតិនិងអន្តរជាតិតាមរយៈទីភ្នាក់ងារទេសចរប្រតបត្តិករទេសចររមណីយដ្ឋានទេសចរសន្តាគារនិងផ្ទះសំណាក់និងភោជនីយដ្ឋានគ្រប់ប្រភេទពិសេសស្របតាមកម្មវិធីទស្សនាសិមរៀបឆ្នាំ2024 6. ក្រសួងការបរទេសនិងសហប្រតបត្តិការអន្តរជាតិត្រូវណែនាំដល់គ្រប់ស្ថានឯកអគ្គរាជទូតស្ថានអគ្គកុងស៊ុលស្ថានកុងស៊ុលកិត្តិយសនៃប្រវេសជនាចកកម្ពុជាប្រចាំនៅបរទេសនិងសហគមន៍ខ្មែរនៅបរទេសឱ្យចូលរួមរៀបចំកម្មវិធីនិងសកម្មភាពនានាដើម្បីប្រロッទិវាវប្បធម៌ជាតិទាំងនៅទីតាំងផ្ទាល់តាមបណ្ដាញសង្គមនិងឬតាមមជ្ឈបាយផ្សេងៗទៀត 7. ក្រសួងធម្មការនិងសាសនាត្រូវបំផុសចលនាព្រះសង្ឃនិងគ្រប់សាសនិក ឲ្យរៀបចំកម្មវិធីនិងសកម្មភាពនានាដើម្បីផ្សព្វផ្សាយវត្តធរជាតិនិងក្រុមសាធិវិ ya វត្តធរជាតិនៅតាមទីអារាមវិហិយាសាសនាមណ្ឌលវិបស្សនានិងទីសការៈផ្សេងៗ8ក្រសួងមហាផ្ទៃនិងក្រសួងការពាជាតិត្រូវណែនាំទៅអង្គភាពមូលដ្ឋានដើម្បីរក្សាសន្តិសុខនិងសន្នាប់ធ្នាប់សាធារណៈក្នុងឱកាសប្រពរពទេវីវត្តធរជាតិលើកទី26ឲ្យមានប្រសិទ្ធភាពនិងស្មារតីទទួលខុសត្រូវខ្ពស់9រដ្ឋបាលរាជធានីខេត្ត ត្រូវចូលរួមជួយឧបត្ថម្ភគាំទ្រដល់មន្ទីរវប្បធម៌និងវិចិត្រសិល្បៈដើម្បីអាចរៀបចំកម្មវិធីនិងសកម្មភាពផ្សព្វផ្សាយវប្បធម៌នៅក្នុងដែនដីរបស់ខ្លួនដោយផ្តោតលើការអប់រំមហាជនជាពិសេសយុវជនឲ្យមានស្មារតីកាន់តែមុតមមថែមទៀតនៅក្នុងការចូលរួមថែរក្សាការពីលើកស្ទួយនិងអភិវឌ្ឍវប្បធម៌ជាតិព្រមទាំងរៀបចំចងបដាប្រាပြាកស្លោកតាមទីសាធារណៈនិងការបដិកម្មនូវផ្សាយវប្បធម៌នៅតាមទីតាំងសំខាន់ៗក្នុងដែនរដ្ឋបាលរាជធានីខេត្តរបស់ខ្លួន 10គ្រប so ់กระทรวงស្ថាប័នអង្គភាពរដ្ឋបាលថ្នាក់ក្រោមជាតិសាលារៀនโรงចាក់សហគរសកហេដ្ឋាននិងសហគមន៍ខ្មែរនៅបរទេសចូលរួមប្រារព្ធនឹងអបអរទិវាវប្បធម៌ជាតិតាមវិធីផ្សេងផ្សេងដែលមានដូចជាលើកតុងជាតិតុងឈ្វាលីបដាពាក្យស្លោកគំនូសផ្សាយសិល្បៈវប្បធម៌និងឬសកម្មភាពសំរុំនានានៅទីតាំងរបស់ខ្លួនក៏ដូចជានៅតាមបណ្ដាញសង្គម11 អ្នកចូលរួមកម្មវិធីនឹងសកម្មភាពផ្សព្វផ្សាយដែលពាក់ព័ន្ធនឹងព្រឹត្តិការណ៍ទេវៈវប្បធម៌ជាតិត្រូវស្លៀកពាក់សមរម្យតាមបែបប្រពៃណីជាតិទទួលបានសារាចរនេះគ្រប់ក្រសួងស្ថាប័នរដ្ឋបាលរាជធានីខេត្តត្រូវអនុវត្តឲ្យមានប្រសិទ្ធភាពនិងដោយស្មារតីតម្ពលខុសត្រូវខ្ពស់ថ្ងៃពុធ12កើតខែមីនាឆ្នាំថោះបញ្ញាស័កពុទ្ធសករាជ2567ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី21ខែកុម្ភៈឆ្នាំ2024 នាយករដ្ឋមន្ត្រីហត្ថលេខានឹងត្រាសម្តេចមហាបរវធិបតីហ៊ុនម៉ាណែត